Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsani ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. Kita tengah dalam somlek je kompi ka romlek nok nok kompi al-Quran. ដែលអល់ឡោះបានរំលឹកអំពីតម្លៃរបស់អ្នកដែលមានជំនឿហើយជាលក្ខណៈទូទៅគឺមនុស្សគឺល្អជាងមកខ្លុកផ្សេងៗទាំងអស់ហើយដែលកាន់តែពិសេសថែមទៀតនោះគឺបណ្ដាអ្នកដែលមានជំនឿនឹងអល់ឡោះស៊ុបហានវតាឡាចឹងយើងឃើញថាមកខ្លុករបស់អល់ឡោះមានច្រើនក៏ប៉ុន្តែមកខ្លុកដែលពិសេសនឹងល្អជាងគេគឺមនុស្សលោកនឹងឯងហើយដកចេញពីមនុស្សលោកទាំងអស់គឺអ្នកដែលមានជំនឿ ចំណែកដែលមានជំនឿនេះទោះបីជានៅទីណាក៏ដោយក៏អល់ឡោះជាម្ចាស់បានលើកតម្កើងនិងផ្ដល់តម្លៃឲ្យអ្នកដែលមានជំនឿនេះខ្ពស់ខ្ពស់ណាស់ចឹងនៅក្នុងគម្ពីរអល់កុរអានអល់ឡោះបានរំលឹកច្រើនកន្លែងណាស់ដែលតាក់ទងនឹងតម្លៃរបស់អ្នកដែលមានជំនឿដោយដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងសូរ៉ាអាយ៉ាស៊ីយ៉ាអាយ៉ាទី 13នៅក្នុងបន្ទូររបស់ទ្រង់ថាបិស្មិលឡាហ៍រ៉ាហ៍មានឌីរ៉ាហ៍មីនហូ មានន័យថាអល់ឡោះជាម្ចាស់ទ្រង់បានសម្រួលឲ្យពួកអ្នកទាំងអស់គ្នាអ្វីដែលមាននៅលើមេឃនិងអ្វីដែលមាននៅលើផែនដីទាំងអស់ចឹងមានន័យថាអល់ឡោះបង្កើតអ្វីៗទាំងអស់នៅលើផែនដីនេះក៏ដូចជានៅលើមេឃគឺសម្រាប់បំរើដល់មនុស្សលោកចឹងអល់ឡោះរំលឹកនេះដើម្បីបង្ហាញឲ្យមនុស្សលោកដឹងថាអល់ឡោះពិតជាម្ចាស់ដែលជាអ្នកដែលផ្ដល់នូវនិមិត្តផ្សេងៗទាំងអស់ ក្រោយពីបង្កើតមនុស្សហើយគឺអល់ឡោះចិញ្ចឹមហើយអល់ឡោះថែរក្សាតែអល់ឡោះទៀមទាមអ្វីនៅការងារមួយចំនួនដែលទ្រង់តម្រូវឲ្យគ្រោះគឺការធ្វើអ៊ីបាដាតចំពោះអល់ឡោះចឹងនៅក្នុងអាយ៉ាត់នេះគឺអ្វីៗទាំងអស់ដែលអល់ឡោះបង្កើតនៅលើផែនដីនេះពេលខ្លះយើងមិនដឹងថាតម្លៃរបស់វាធ្ងន់ទេប៉ុន្តែបើយើងមើលទៅលើអ្វីដែលអល់ឡោះបានតម្រូវប្រាប់បានយើងដឹងថានិមិត្តនេះគឺធ្ងន់ធ្ងរណាស់មានន័យថាធំធេងណាស់ដែ
ខ្យល់អាកាសធាតុឬក៏អុកស៊ីសែនផ្សេងៗដល់ឡបានបង្កើតមកនេះប្រសិនបើយើងគិតមិនដល់ទេមានន័យថាហាក់បីដូចជាអត់សមមានតម្លៃទេមកខ្លុករបស់អល់ឡោះមួយនេះក៏ប៉ុន្តែអត់ទេអល់ឡោះបង្កើតទាំងអស់នេះដើម្បីបំរើដល់សេចក្តីត្រូវការរបស់មនុស្សដល់បងមនុស្សអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាត់ផ្សេងទៀតថាវ៉ាឡាកាដកររមណាបនីអាដាមវ៉ាហាម៉លណាហុំហ្វីលបរិវ៉ាលបាហរីវ៉ារ៉ាហ្សាកណាហុំមីនអត់តៃយីបាទីវ៉ាហ្វដលណាហុំអាឡាកាស៊ីរិមមីមម៉ាន់ខលកណាតាហ្វឌីឡានៅក្នុងសូរ៉ាអ៊ីស្រ៉អាយ៉ាត់ទី70មានន័យថាពិតប្រាកដណាស់យើងគឺអល់ឡោះបានលើកតម្កើងកូនចៅអាដាមគឺមនុស្សលោកហើយយើងបានថែរក្សាពួកគេស្រមូលឲ្យពួកគេមានផ្លូវធ្វើដំណើរទាំ
chương tượng on đi Allah chong rum lực hai rum lực tiết ha tượng on đi khmien nên mình chả na cầu kêu Allah thế đại diện phật lao chương sum rul ai manu miền pleu thưa đồng nai lược cuộc tụm nẹt tụm nong khni rok si chum mui khni ai mình trâm tâm vấn đề thế pleu tức lần này tuần gia đi pleu cô có sum khán à pleu tức cái tần đào khni tiệt sum khán na pleu tức này lau miền đồng lai chương ở vây tiết cứ pleu tức này ai chương ban chi dương khởi thảo vây đó là ban sum rul là ní pi môn manu mình sẽ ao đồng lai tê từ lược pleu tức đời xa viên lủng ma đời sum mót về thôm na đó lớn đi về tới chi mật số bay tam pleu tức ní tiếng tưng tiếng sầm mót tiếng tuần lễ ní cứ đầm rơi ca chạm bạch hai đại dương khinh tha sầm rầm nè đại sư tự kính ní có tha pleu tức ní cứ sầm khánh chiêng pleu cố pleu cả tự tiệt mật số bay thưa đầm nà đại sa ấy ông mình mật số bay thưa nà mật số bay đặc tùm đình pro đại sa về đặc màn trán về thảo chẳng biết tùm nè tùm đô về tê mũi tùm tê mũi tam rồi vậy sở một nick trao mình tên, bà dân bà dương lọp khơi thà mơ bị lơ máu đó nè bạn đăng thà cặp pal này về rót tam sở một nick đôi mày em tay chứ mày trao nè, bạn này dương mơ về khơi mày thốn nữa nè,
ពេលដែលធ្លាប់ជាយន្តហោះឆ្លងកាត់ពេលថ្ងៃវាសម្លឹងមើលមកពេលខ្លះមើលឃើញមើលពីលើមកឃើញតូចតូចឯងមើលឃើញអ្នកស្នាមទឹកសសដែលដានទឹកដែលកប៉ាល់នឹងវាធ្វើដំណើរហ្នឹងមើលឃើញមានន័យថាយើងរំលឹកមកវិញថាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់មកក្នុងរបស់អល់ឡោះជាពិសេសមនុស្សនេះគឺគុណបំណាច់នេះធំណាស់យ៉ាគុណបំណាច់នេះធំណាស់ដើម្បីឲ្យមនុស្សហ្នឹងគិតដល់និមិត្តរបស់អល់ឡោះនេះឯងនិមិត្តរបស់អ
មជ្ឈបាយធ្វើដំណើរសពបែបយ៉ាងហើយយើងបានផ្ដល់លៀបសក្ការៈល្អល្អនឹងដល់មនុស្សលោកទៀតលៀបសក្ការៈល្អកន្លែងនេះសំដៅទៅលើរបស់ណាហើយដែលហូបទៅគឺមានសុខភាពហូបទៅនាំឲ្យសរីរាង្គកាយនេះគឺវារឹងប៉ឹងល្អពាក្យថាល្អកន្លែងនេះមិនមែនសំដៅទៅលើថារបស់នឹងហូបទៅនាំឲ្យខូចសុខភាពអ៊ីស្លាមមិនចាត់ទុកថាជារបស់ល្អទេចឹងបានជាតម្រូវថាអ្នកអ៊ីស្លាមគឺត្រូវតែរបស់ហូបរបស់ហាឡាល់ របស់ហាឡាល់គឺរបស់ដែលផ្ដល់ប្រយោជន៍ដល់សរីរាង្គកាយរបស់យើងចឹងរបស់ណាដែលអល់ឡោះហាមមានន័យថារបស់នោះគឺមិនល្អហើយបានអល់ឡោះហាមចឹងអ្នកមានជំនឿត្រូវទាញអារម្មណ៍កន្លែងនេះឲ្យបានច្បាស់ថាកុំឆ្ងល់ថាចុះរបស់ចំណីអាហារអញ្ចឹងហេតុអីបានជាអល់ឡោះហាមពេលខ្លះយើងរមូលហេតុវាអត់ឃើញទេមិនក៏ប៉ុន្តែវាបង្កប់នៅអ្វីដែលនាំឲ្យគ្រោះថ្នាក់ដល់សុខភាពចឹងបានជាអ៊ុលម៉ាពន្យល់ប្រាប់ថា អ្វីដែលអល់ឡោះរំលឹកថាអ្វីដែលល្អហាឡាល់ហូបចាស់មានន័យថានឹងឯងប្រោតប្រយោជន៍ប៉ុន្តែអ្វីដែលអល់ឡោះហាមហើយទោះបីជាយើងរករោគមូលហេតុមិនឃើញក៏ដោយក៏កុំហូបព្រោះកាលណាក៏យើងហូបទៅប៉ះពាល់សុខភាពហើយប៉ះពាល់សុខភាពឬក៏ប៉ះពាល់អ្វីមួយមិនខានទេចឹងកន្លែងនេះអល់ឡោះបានរំលឹកថាយើងបានផ្ដល់ចំណីអាហារប្រោតលៀបសក្ការៈដល់អ្នកនេះគឺលៀបសក្ការៈដែលល្អល្អវ៉ាហ្វដលណាហ៊ុមអាឡាកាស៊ីរិមមិមមិនខល
ឲ្យល្អជាងមក្លុកផ្សេងផ្សេងទាំងអស់ដែលយើងបានបង្កើតចឹងមក្លុករបស់អល់ឡោះមានន័យថាអ្វីដើម្បីដែលអល់ឡោះបានបង្កើតទាំងសត្វពិហនៈសត្វតូចសត្វធំសត្វហើរសត្វលើដីក្នុងទឹកឬក៏ដើមឈើឬក៏អ្វីៗទាំងអស់នេះមនុស្សនឹងល្អជាងគេមក្លុករបស់អល់ឡោះល្អជាងគេអញ្ចឹងមានន័យថាបើសិនជាអល់ឡោះផ្ដល់ឲ្យនៅអ្វីដែលល្អជាងគេក៏អល់ឡោះទៀមទៀមមកវិញនៅវត្តតាមបទបញ្ជារបស់អល់ឡោះដែរប៉ុន្តែសេចក្តីផ្ដើមដែលយើងត្រូវគិតនេះថាទាំងអស់នេះគឺមកពីអល់ឡោះជាអ្នកប្រោលឲ្យចឹងមិនអាចថាយើងនេះបែរទៅជាមានតម្លៃស្មើនឹងសត្វពិហនៈអត់ទេមនុស្សលោកគឺល្អល្អដាច់ណាល្អលើគេចឹងយើងត្រូវតែធ្វើខ្លួនឲ្យคล้ายទៅជាអ្នកល្អឲ្យស័ក្តិសមនឹងអ្វីដែលអល់ឡោះបានមានបន្ទូលបញ្ជាក់ប្រាប់អល់ឡោះបង្កើតមកត្រង់ហ្នឹងហើយបានអ្នកខ្លះគាត់ថាគាត់និយាយពីរឿងហ៊ីយ៉ាបរបស់មនុស្សណាការបិទបាំងរាងកាយរបស់ឥស្លាមរបស់យើងគឺបិទបាំងរាងកាយជាការចាំបាច់ណាស់បើអញ្ចឹងអ្នកខ្លះក៏មានការតវ៉ាគាត់ថាសិទ្ធិសេរីភាពរបស់មនុស្សគេពាក់អីស្លៀកពាក់អីស្លៀកវាទៅចង់និយាយថាចង់បីជាខ្លួនប្រានគេអាក្រាតកាយអាក្រាតអីគឺកុំរិះគន់គេអសោះដល់អញ្ចឹងមានការឆ្លើយឡើងថាឆ្លើយតបណាមានអ៊ុលម៉ាអ៊ីស្លាមយើងមួយចំនួនពេលគេសួរដូច្នេះក៏លើកឡើងថាមនុស្សនឹងប្រៀបធៀបណាមនុស្សនឹងសត្វពាហនៈខុសគ្នាប្រសិនបើគេខ្មាស់របស់មនុស្សគ្មានតម្លៃស្មើនឹងសត្វពាហនៈដែរគឺបើដូចសត្វពាហនៈបាត់អល់ឡោះអត់យកទោសទេក៏ប៉ុន្តែសត្វពាហនៈគឺអល់ឡោះអត់យកទោសវាទេដោយសារវាអាក្រាតកាយរឿងធម្មជាតិរបស់វាតែមនុស្សអ៊ីស្លាមអល់ឡោះប្រាប់ឲ្យបិទបាំងរាងកាយជាងកន្លែងនេះមិនអាចថាទេចង់មិនស្លៀកសម្លៀកបំពាក់សមរម្យតាមជំនឿអ៊ីស្លាមបង្កប់ប្រើក៏ចេះតែរស់នៅបានអាហ្នឹងយើងមិនញែកគ្នាដាច់រវាងតែអល់ឡោះលើកតម្កើងមនុស្សនេះឲ្យល្អជាងមកក្លុកផ្សេងផ្សេងទាំងអស់យ៉ាងអល់ឡោះបានរំលឹកនៅក្នុងអាយត្តមួយទៀតដែលជាគុណបំណាច់ដល់អល់ឡោះបញ្ជាក់ប្រាប់ហ៊ូវលាហ្ស៊ីខលកលកុមមាហ្វីលអ៊រឌីជាមីអាអល់ឡោះគឺជាអ្នកដែលបានបង្កើតអ្វីៗទាំងអស់នៅលើផែនដីនេះសម្រាប់ពួកអ្នកអញ្ចឹងយើងឃើញហើយដោយអាយត្តនៃខាងលើថាពេលខ្លះដើមឈើនេះដើមឈើនោះស្មៅនេះស្មៅនោះមនុស្សអាចទាញយកផលប្រយោជន៍ពីវាមកភាសានេះគឺជាអ្វីដែលអល់ឡោះចង់បានឃើញភាគច្រើនគឺថ្នាំសង្កូវដែលយើងហូបជាថ្នាំគេហៅថាថ្នាំបារាំងថ្នាំអីយើងហៅប្រើភាសានេះចុះណាដោយសារនេះគឺស្លចេញពីរុក្ខជាតិទាំងអស់ហ្នឹងឯងអញ្ចឹងរុក្ខជាតិទាំងអស់នោះណាជាអ្នកឲ្យមានគឺអល់ឡោះអញ្ចឹងបានជាអល់ឡោះបញ្ជាក់ថាយើងបានបង្កើតអ្វីៗលើផែនដីនេះសម្រាប់បម្រើដល់ពួកអ្នកទាំងអស់គ្នាអញ្ចឹងมันអាចវាចេញមកជាថ្នាំដែលយើងប្រើហូបថ្នាំត្រជាក់ថ្នាំក្តៅថ្នាំឈឺនេះឈឺនោះនេះគឺគេយកចេញពីឫសឈើនេះពីឫសឈើនោះទៅ
อันนั้นคือជាការងារដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យប្រសិនបើអល់ឡោះមិនផ្ដល់ឲ្យទេសួរថាពេទ្យខ្លួនឯងតែគាត់អាចទៅរត់ទៅរត់ថ្នាំនឹងដើម្បីតម្រូវជំងឺនឹងបានទេអត់ទេអញ្ចឹងទាំងអស់នេះដែលអល់ឡោះបញ្ជាក់ប្រាប់ថាអ្វីៗដែលលោកប្រកាសលើផែនដីសម្រាប់អ្នកទាំងអស់គ្នាគឺផលប្រយោជន៍ទីច្រើនណាស់ដែលយើងមើលអត់ដឹងអត់បានអស់ទេរាប់មិនអស់ទេនឹងនេះមកទាំងអស់នេះអញ្ចឹងនេះគឺជាផលប្រយោជន
ើងនិងប្រតិសកម្មផ្សេងផ្សេងអញ្ចឹងមនុស្សលោកគឺខុសគ្នាពីសត្វអ្វីៗទាំងអស់នៅលើផែនដីនេះត្រង់នឹងហើយបានជាអល់ឡោះជាម្ចាស់បានដាក់អកលប្រាជ្ញាស្មារតីឲ្យចេះគិតចេះពិចារណាចេះវែងញែករវាងល្អនិងអាក្រក់អាខុសនិងត្រូវអញ្ចឹងប្រសិនបើអល់ឡោះផ្ដល់អកលឲ្យយើងចេះញែករវាងអាក្រក់និងល្អយើងត្រូវចាប់យកល្អស្របតាមអ្វីដែលអល់ឡោះចង់បានកុំចាប់យកអល្អតាមការគិតរបស់យើងតាមមនុស្សប្រមាណអ្នកហើយដែលចាប់យកអល្អតាមការគិតរបស់ខ្លួនដែលខ្លួនគិតថាល្អនោះឧទាហរណ៍អ្នកខ្លះគាត់ប្រើគ្រឿងស្រវឹងសួរថាបើសិនជាយើងស្ដាប់សំណួរទៅសួរថាគាត់ចាហេតុអីបានជាប្អូនឬក៏បងប្រើប្រាស់គ្រឿងស្រវឹងដែលនាំឲ្យខូចគួរក្បាលសម្រាប់គាត់ក៏អគិតចេះនេះក៏គិតថានេះល្អសម្រាប់គាត់តែដើម្បីដោះស្រាយពេលដែលគាត់មានវិបត្តិស្មុគស្មាញគិតអីមិនយល់គាត់ដាក់អានឹងទៅភ្លឺភ្នែកគាត់ថាចឹងប៉ុន្តែជាក់ស្ដែងវាមិនភ្លឺភ្នែកទេល្ងឹតទៅបុកគេបុកឯងដើរបុកគល់ឈើជាងកាធ្លាក់ដៅមិនហៅភ្លឺភ្នែកហើយគាត់ថាដើម្បីអីដើម្បីដោះសាញឲ្យមានដោះទេមានតែស្មាញថែមបើតាមមើលទៅពួកវាកើនកាលនៅខួរក្បាលពេញអត់មានបញ្ហាទេមានបលើអីទេដល់ពេលដាក់អានឹងចុះទៅលេងទាំងអីបំពេញនេះបំពេញនោះឃើញទេដល់អញ្ចឹងទៅរឿងវាច្រើនថាកាលណាបំពេញច្បាប់ច្បាប់យកអនុវត្តហើយអញ្ចឹងកន្លែងហ្នឹងអល់ឡោះជាម្ចាស់ថាមនុស្សហ្នឹងគឺអល់ឡោះសាឡបងសពបែបយ៉ាងទាំងអស់នេះគឺដើម្បីឲ្យមនុស្សនឹងដាក់អាខួរក្បាលឲ្យចេះពិចារណាហើយប្រសិនបើឡោះដាក់ឲ្យចេះពិចារណាញែកខុសនិងញែកត្រូវអាខុសឲ្យត្រូវស្គាល់ហើយអាល្អនិងអាក្រក់ស្គាល់ហើយហើយបែរទៅជាចាប់យកអាក្រក់ឬក៏ទៅយកអាធ្វើខុសទៀតនោះវាមិនស័ក្តិសមជាអ្នកដែលអល់ឡោះបង្កើតមកឲ្យលើកតម្កើងទេជាពិសេសសម្រាប់អ្នកដែលមានជំនឿដឹងថានឹងខុសហើយអល់ឡោះហាមឲ្យប្រការហ្នឹងលបែងស៊ីសងក្រេបសូរ៉ាឬក៏គ្រឿងស្រវឹងផ្សេងផ្សេងអំពើយងក្នុងផ្សេងផ្សេងដល់អល់ឡោះស្អប់ខ្ពើមកុំឲ្យធ្វើហើយបែរទៅជាលោកដៃធ្វើនោះណាវាអត់ស័ក្តិសមក្នុងនាមជាអ្នកដែលមានជំនឿនឹងអល់ឡោះទេអត់ស័ក្តិសមទេចឹងកន្លែងនេះអ្នកមានជំនឿគួរពិចារណាព្រោះអល់ឡោះជាម្ចាស់បានបង្កើតមនុស្សមកនេះគឺល្អអត់ខ្ចោះជាពិសេសអ្នកដែលមានជំនឿនឹងឯងហើយត្រូវចងចាំថាអល់ឡោះបានផ្ដល់ទេសគីមកសម្រួលសពបែបយ៉ាងឲ្យរស់រៀនមានជីវិតនៅលើផែនដីនេះមិនមែនអល់ឡោះប្រឡែងចោលនោះទេប្រកាសជាអល់ឡោះដាក់ច្បាប់មកហើយហើយកាលណាអល់ឡោះដាក់ច្បាប់មកដើម្បីឲ្យទៀមទីឲ្យមនុស្សអនុវត្តតាមច្បាប់របស់អល់ឡោះនោះសម្រាប់អ្នកដែលធ្វើតាមអัลฮัมดุลิลลาห์គឺជោគជ័យហើយតែសម្រាប់អ្នកដែលបំពេញនិងមិនធ្វើតាមយើងដឹងច្បាស់ហើយថាវាសនារបស់គាត់ទៅរកកន្លែងដែលមិនប្រសើរហើយពីព្រោះកាលណាអល់ឡោះដាក់ច្បាប់មានន័យថាអល់ឡោះដាក់កំណត់ទិសដៅអីមួយហើយអ្នកដែលដើរតាមច្បាប់គឺផលរបស់គាត់បានអីដល់អ្នកដែលបំពេញច្បាប់តើផលរបស់គាត់បានអីគឺត្រូវតែមានត្រង់នឹងហើយបានជាអល់ឡោះរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងសូរ៉ាអាល់មុមីនូនអាយ៉ាទី115នៅក្នុងបន្ទូលរបស់ទ្រង់ថាអាហ្វាហាស៊ីបទុំអានម៉ាខលកណាគុំអាបាសាវ៉ាអាននគុំអ៊ីឡៃណាឡាទូរជាអ៊ូនអល់ឡោះដាក់ជាសំណួរថាអោមនុស្សលោកតើពួកអ្នកគិតថាពិតប្រាកដណាស់យើងបានបង្កើតពួកអ្នកមកនេះជាការលេងសើចឬអីហ៎តើអល់ឡោះបង្កើតពួកអ្នកទាំងអស់គ្នាមកនេះក្នុងនាមឯងជាអ្នកមានអាកលនេះអល់ឡោះបង្កើតមកដើម្បីលេងសើចឬក៏បដាតបដោយអ្នកឯងធ្វើអីតាមអំពើចិត្តនេះវ៉ាន់ណកុំអ៊ីឡៃណាឡាទូរជាអ៊ូនឬក៏ពួកអ្នកគិតមួយយ៉ាងទៀតថាពួកអ្នកទាំងអស់គ្នានឹងមិនវិលទៅរួមទៅជួបយើងទេឬអញ្ចឹងពីសំណួរនេះជាសំណួរមួយបដិសេធចង់និយាយថាអ្នកកុំគិតអញ្ចឹងអល់ឡោះបង្កើតអ្នកឯងមកមិនមែនដើម្បីលេងសើចទេហើយក៏អ្នកកុំគិតថាអល់ឡោះបង្កើតអ្នកឯងមកអល់ឡោះមិនប្រមូលអ្នកឯងទៅជួបអល់ឡោះកាត់សេចក្តីវិញដែរកុំគិតចឹងឲ្យសោះចឹងកន្លែងនេះអល់ឡោះរំលឹកកន្លែងនេះដើម្បីឲ្យមនុស្សនឹងភ្ញាក់ស្មារតីឡើងថាខ្លួនដែលអល់ឡោះបង្កើតមកនេះឲ្យមានសុខភាពល្អមានដៃមានជើងអវយវៈសពបែបយ៉ាងសមសួននឹងខ្លួនភ្នែកមើលឃើញត្រចៀកស្ដាប់ឮមាត់និយាយកើតខួរក្បាលចេះពិចារណាខុសត្រូវគឺអល់ឡោះប្រកាសជាដាក់ច្បាប់មកហើយចឹងដាក់ច្បាប់មកនេះ
ហើយបើសិនជាធ្វើតាមរបស់អល់ឡោះទេគឺមិនស្លាប់ទេហើយយើងក៏ដឹងទាំងអស់គ្នាផងដែរថារបស់អល់ឡោះជាអ្នកបង្កើតហើយគឺអល់ឡោះប្រកាសជាយកទៅវិញបានហើយអញ្ចឹងយើងត្រូវធ្វើអ៊ីបាដាតទាំងឡាយណាឲ្យពេញចិត្តរបស់នឹងអល់ឡោះមានអ៊ីបាដាតណាដែលអល់ឡោះពេញចិត្តធ្វើអានឹងទៅត្រូវចិត្តអល់ឡោះហើយអញ្ចឹងយើងមិនអាចយកចិត្តអ្នកផ្សេងណាក្រៅពីរ៉ាសូលរបស់អល់ឡោះដែលអល់ឡោះទូស្គាល់តែមួយដែរ ຈັ່ງມີໄດ້ຖືຕາມນະບີຍືງມຸຮາມັດສະສະລາມຈັ່ງສຸບາຍຍ່າງແຕງບູສແຕງອີ່ສົງອໍຫາວ່າອິບາດັດເຖົ້າຕາດາຕາມບັນຕອດຕາມຫມួយກົດຄືນະບີຍືງມຸຮາມັດສະສະລາມນີ້ອ້າຍອັນນັ້ນບານອໍລະຮີດໍອໍລະຍົນປະໂລມແຈ່ງການອໍລະເປັນຈິດແດ່ມີອັນອີ່ເລື່ອງອີ່ດາອໍລະຖືບາບນີ້ອັນອໍລະອັດເປັນຈິດແດ່ບໍ່ອໍລະຖືບາບດາອໍລະເປັນຈິດເລື່ອງອີ່ອໍລະຖືບາບຈັ່ງຖືຍັງບໍ່ກະດາຍ
ទាំងពាក្យសម្ដីទាំងកាយវិការទាំងការគិតណាដែលអល់ឡោះហាមគិតក៏កុំគិតនិយាយក៏កុំនិយាយភាសាដល់អល់ឡោះហាមហើយកាយវិការណាដែលអល់ឡោះហាមក៏កុំធ្វើអានេះគឺស្លាមាត់ដែរតែផ្ទុយទៅវិញអ្វីដែលអល់ឡោះប្រើទាំងការគិតទាំងកាយវិការទាំងពាក្យសម្ដីគឺត្រូវតែធ្វើតាមអ្វីដែលអល់ឡោះអល់ឡោះបង្កប់ប្រាយអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាត់មួយទៀតថា អាយ៉ាសាប៊ុលអ៊ីនសានុអៃយុត្រកាសូដានៅក្នុងសូរ៉ាអល់កិយាមាដែលមានន័យថាតើមនុស្សលោកគេគិតថាពួកគេនៅត្រូវគេបង្កើតមកគេបលែងចោលអញ្ចឹងទៅយ៉ាងម៉េចអាឡាមយ៉ាគូនុតហ្វាតមមីម៉ានីយិនយុមណាអល់ដាក់ជាសំណួរមួយទៀតថាតើមនុស្សលោកនេះមិនមែនកំណត់ពីទឹកកាមដែលអល់ឡោះបានបញ្ចូលទៅក្នុងស្បូនរបស់ស្ត្រីទេឬចម្លើយគឺវាពិតណាស់វាកំណត់កំណត់ពីនឹងមក ซุมมากานะอะลากะตันฟะคอละกะฟะซาวะហើយបន្តមកអល់ឡោះបានឲ្យតាមរយៈទឹកកាមនេះឲ្យកំណកំណើតទៅជាឈាមមួយដុំហ្វាខលកកហ្វាសាវៈបន្តមកអល់ឡោះបានបង្កើតទៅជារូបរាងមួយសំសួនសម្រាប់បុគ្គលនឹងមានន័យថាកពស់នឹងសបុលនឹងរូបរាងអញ្ចឹងអល់ឡោះបង្កើតមកគឺសំសួនសម្រាប់គាត់ហ្នឹងហើយហើយយ៉ាឡាមិនហ៊ូសូវយ៉ៃនិសザករវលអ៊ុនសាហើយអល់ឡោះជាម្ចាស់ ក៏បានបង្កើតអំពីមនុស្សនេះដែលរូបរាងដែលអល់ឡោះបានសំប្រកាសឲ្យមានលក្ខណៈសំសួននេះឲ្យคล้ายទៅជាប្តីប្រពន្ធនឹងគ្នាមានប្រុសមានស្រីដៃគូរបស់វាមានប្រុសមានស្រីអល់ឡោះបង្កើតមកចឹងអាឡៃសាឡីកាបិកាឌីរិនអាឡាអៃយ៉ាខ្លូកាអៃយុហ្យីយ៉ាលម៉ូតាអល់ឡោះដាក់សំណួរចុងក្រោយពីរំលឹកអ្វីដែលអល់ឡោះបានបង្កើតពីណាទៅណាឲ្យអស់នេះអល់ឡោះដាក់សំណួរថាតើ អ្នកដែលមានលទ្ធភាពបង្កើតអញ្ចឹងនេះតើគ្មានលទ្ធភាពសម្រាប់ធ្វើពង្រោះពីស្លាប់ឲ្យរស់វិញទេឬចឹងនិយាយថាអល់ឡោះជាអ្នកបង្កើតពីគ្មានមកឲ្យមានកំណត់កំណត់ពីទឹកកាមបន្តមកឈាមម្ដងបន្តមកបានសុខទៅជាមនុស្សដែលមានលក្ខណៈសមរម្យទៅតាមអ្វីដែលអល់ឡោះចង់តើអ្នកដែលមានលទ្ធភាពបង្កើតអញ្ចឹងនេះមិនមានលទ្ធភាពពង្រោះមនុស្សពីស្លាប់ឲ្យរស់ទេឬចម្លើយគឺមានលទ្ធភាព ចឹងអល់ឡោះដាក់ជាសំណួរនេះដើម្បីឲ្យមនុស្សពិចារណាមានន័យថាបើអ្នកដឹងថាអល់ឡោះជាអ្នកបង្កើតអ្នកក៏អ្នកដឹងថាអល់ឡោះជាអ្នកប្រមូលអ្នកមកវិញយ៉ាងណាមួយដែរហើយប្រសិនបើអ្នកដឹងថាអល់ឡោះនឹងប្រមូលអ្នកក៏ដឹងថាអល់ឡោះបានកំណត់ថានឹងឲ្យសេចក្តីស្លាប់ដល់អ្នកមិនខានទេគឺត្រូវតែទទួលស្គាល់ការពិតទាំងអស់នេះចឹងនេះហើយគឺជាហេតុផលមួយចំនួនដែលអល់ឡោះបានដាស់តឿនរំលឹកដើម្បីឲ្យមនុស្សនឹងគឺមាន
ហើយបើដាក់សារអីនៅពេលណាអត់ដាក់សារអីគឺដោយសារដែលខ្លួនភ្លេចគិតថាខ្លួននឹងមកពីណាហើយគេដាក់កំណត់ឲ្យខ្លួនធ្វើអីហើយចង់មកចប់ខ្លួនត្រវល់តាណាអត់បានដាក់សំណួរនេះសម្រាប់ខ្លួនឯងទេជាគិតថឹងមើលកំណើតមកកើតមកអញ្ចឹងប្រហែលជាមិនស្លាប់ទេប្រហែលជាគ្មានអីគេក៏តាប់កិច្ចរបស់ខ្លួនទេដល់អញ្ចឹងចេះតែប្រហែលរហូតដល់ពេលដែលគេសែងយកទៅវិញទៅចប់ចាប់ហើយអត់មានទេតែសែងទៅហើយស្ងាត់ហើយ អស់រឿងរំលឹកគ្នាមករយៈតែប៉ុណ្្នឹងនឹកគ្នាប៉ុន្មានក៏ដោយដុនយ៉ានេះផុតទៅប្រៃប្រពន្ធយាយចឹងចោះឪពុកនិងម្ដាយម្ដាយនិងកូនម្ដាយនិងឪពុកកូននិងឪពុកធម្មតាពេលដែលបាត់បង់សមាសភាពមួយមួយនេះគឺសោកស្ដាយណាស់យំហើមភ្នែកអស់ហើយប៉ុន្តែសួរថាបានប្រមាណថ្ងៃវារសាយទៅរសាយទៅរសាយទៅហ្នឹងឯងនេះគឺជារឿងធម្មជាតិរបស់មនុស្សគឺរបៀបហ្នឹងឯង
chẳng khi mình ai đừng quên kết dương là hô tê chứ tùm rõm ít bà đá tùm rõm bà lạ xuống thật kì thư ở dương chứ bà chăm đấy và xin thì dương ổn miệng ấy nông khuôn sao ổn ai tê ổn ai tê chẳng cờ lại đi mình nút trời kết khuôn ai hay là khuôn ổn lọc bà cá ớt mốc ta ổn lọc chọn bàn ấy vì dương tự bình chẳng cần ai dương đăng ấy dương thêm thành đăng ta nên sợ là hắn cứ bà kết bất chía bà cá mùi đáy bì xe hời bì xe hời.